ជាប្រតិធានវត្តណាងខ្ញុំម៉ៅសុធនីសូមជម្រាបជូនលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចាយើងខ្ញុំសូមជូនការផ្សាយសម្រាប់ព្រឹកថ្ងៃប្រហោះ13រោចខែស្រាប់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ហើយដល់ត្រូវនៅថ្ងៃទី25ខែសីហាគ្រិស្តសករាជ2022ជាដំបូងនេះសូមអញ្ជើញលោកអ្នកកញ្ញាស្ដាប់កម្មវិធីប្រចាំថ្ងៃដែលមានមេត្តាការដូចតទៅ អ្នកប្រាស្រ័យបណ្ដាញសង្គមសង្ស័យពីប្រភពទ្រព្យសម្បត្តិរបស់លោកអុកញ៉ាលេងណាវត្រាក្រុមយុវជនបរិថានក្នុងតំណែងកម្មករនគរវើលលើកឡើងពីបញ្ហាសិទ្ធិត្រីភិបក្នុងជំនூបជាមួយនឹងលោកទិតមុនតាប៉ុនមិទ្ធវីថាតំណែងអាយកាគ្មានព័ត៌មានគ្រប់គ្រាន់ក្នុងការចោតប្រកັນបន្ថែមលើលោកកឹមសុខានោះឡើយ ក្រមអ្នកវិភាគថារបបដឹកនាំនៅភូមិព្រះល្បិចយកតឡាកាដាក់ទូមេដឹកនាំបពប្រឆាំងដូចជារបបដឹកនាំរបស់លោកហ៊ុនសែននោះដែរចាររំងនេះប៉តិមានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំហៅសុធានីសំជូនប៉តិមានទាំងនោះពិស្ដាចារលោកណាននឹងជាទីមេត្រីអ្នកប្រាស្រ័យបណ្ដាញសង្គមមួយចំនួននៅតែសង្ស័យអំពីភាពមានបានរបស់អង្គការលេខណវត្រាដែលជាសេដ្ឋីវ័យក្មេងនោះ ថាអាចមានភាពមិនប្រក្រតីច្រើននៅពីក្រោយនៃការវិវត្តយ៉ាងលឿនយ៉ាងដូចនេះចំណែកឯអ្នកប្រាជ្ញប្រដានសង្គមមួយចំនួនផ្សេងទៀតដែលតំណងជាមនុស្សរបស់សិទ្ធិលេខណាវត្រារូបនេះបានហៅការិកលខាជាការចរណែននិងការលៀបព័កចាពីរដ្ឋតេជោនីវ៉ាសិនតនលោកសេកបណ្ឌិតសូមដកស្រង់ជូននូវមតិឬខមមិនមួយចំនួនជុំវិញបញ្ហានេះដូចតទៅបាទលោកអ្នកនាងកញ្ញាជាទីមេត្រី អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយចំនួននៅតែមានភាពងឿងឆ្ងល់អំពីដំណើរជីវិតរបស់សិដ្ឋីវ័យខ្មែងដែលប្របីខាងឈូឆាយប្រិៃនៅភ្នំតៅមៅឲ្យខ្ទេចខ្ទីអស់ស្ទើរតែទាំងស្រុងក្នុងមួយប្រពេចភ្នែកកាលពីពេលថ្មីៗនេះសិដ្ឋីវ័យខ្មែងរូបនោះគឺអ្នកអកញាលេងណវត្រាលេងណវត្រាក៏ធ្វើឲ្យមហាជនបើកភ្នែកធំៗដែរអំពីការវិវត្តខ្លួនលឿនដោយផ្លេចបន្ទោពលគឺពីពុលក៏ធ្វើការនៅកូរ៉េ ទៅជាសិទ្ធិមានប្រាក់វល់លានដុល្លារនិងកែប្រែវាសនាឬខ្សែជីវិតរបស់ខ្លួនបានលឿនដោយទេវតាជ úp ប្រការនេះហើយដែលធ្វើឲ្យសាធរណជនមានមន្ទិលច្រើនដែលពិបាកឲ្យពួកគាត់ជឿទុកចិត្តម្ចាស់កេរនី Facebook មួយឈ្មោះថា Mon Paradise គាត់បានដាក់ជាចំណុលសួរទៅមហាជនថាពលកលធ្វើការនៅកូរ៉េសោះខ្លាជាសិទ្ធិដែលមានទេបងប្អូន ចំណែកបញ្ជាក់ករណី Facebook មួយទៀតឈ្មោះសាម៉ាឌីកុកបានកោតសរសើរចំពោះអ្នកអុកញ៉ាវ័យក្មេងរូបនេះដោយសសេរៀបរាប់យ៉ាងដូចនេះថាឆ្នាំ2014គាត់មានលុយត្រឹមតៃ11,000ដុល្លារទេរយៈពេល4ឆ្នាំគឺពីឆ្នាំ2014ដល់ឆ្នាំ2018លុយគាត់បានកើនដល់20លានដុល្លារ សុំសរសើរសុំសរសើរសុំដាក់រหัสសនាមគាត់ថាសេដ្ឋីចែកមាទី2ហ្មងទៅចំណាយឯម្ចាស់កេរនី Facebook មួយទៀតឈ្មោះចក្រភពខ្មែរគាត់បែរជាអត់ជឿទៅវិញគាត់អត់ជឿថាក្មេងប៉ុណ្ណឹងមានលុយឯដុលម្លឹងទេចំណាយម្ចាស់កេរនី Facebook មួយទៀតឈ្មោះសឹមសែមបានចេញមុខជួយបោះស្រ ãi ចំងល់ដែលតំណងជាចង់ដូចដុយដងអញ្ចេះគាត់បានប្រាប់ហើយថាគាត់ជួយរែកដីអពុកគាត់ នឹងធ្វើពលករនៅកូរ៉េលក្ខនឹងលាក់ទោះជាមានការបោកស្រាយយ៉ាងលំអិតពីអ្នកអុកញ៉ាលេខនិវត្ត្រានិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដូចគ្នាយ៉ាងណាក្ដីក៏ម្ចាស់កាករណី Facebook មួយឈ្មោះពិសីសេងនៅតែមិនជឿគាត់សរសេរបញ្ចេញមតិជុំវិញរឿងនេះដែរថាស្រុកខ្មែរក្របើរកស៊ីដោយសុចរិតទៀងត្រង់មិនងាយមានទ្រពសម្បត្តិស្ដុកស្ដំបែបនេះនោះទេចំណែកអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនផ្សេងទៀត ដែលតំណងជាមនុស្សរបស់សិទ្ធិលេខនិវត្ត្រាក៏បានចេញមុខបកស្រាយនិងឆ្លើយតបចំនួនលេខនិវត្ត្រាដែលមានចំនួនច្រើនដូចទឹកបាក់តំណប់ដោយគ្រប់តរនឹងការពីភាពស្របច្បាប់របស់អាជ្ញាលេខនិវត្ត្រាក៏ប៉ុន្តែការបង្ហាញមតិយោបល់ឬខមមិនទាំងនោះហាក់មានភាពស្រដៀងស្រដៀងគ្នាច្រើនម្ចាស់កេរនី Facebook មួយឈ្មោះអរុនយុនបានឆ្លើយតបថា ខ <Neslatation> ្ញុំគិតថាអ្នករោស៊ីនៅស្រុកខ្មែរគមីអ្នកណាល្អជាឧកញ៉ាលេញនិវត្តន៍ណានោះទេគាត់បានជួយសង្គមនិងអភិវឌ្ឍជាតិលុយវល់លៀនដុល្លារធ្វើឲ្យឧកញ៉ាផ្សេងទៀតចេញមុខមកជួយទាំងលៀនទាំងលៀនដុល្លារតាមគាត់ដែរចំណែកម្ចាស់កេរនី Facebook ឈ្មោះបង Brown បានបន្តថាវាពិតជាមានភាពអយុត្តិធម៌ពិតមែនសម្រាប់អ្នកឧកញ៉ាដែលមនុស្សមួយចំនួនមើលមិនឃើញពីជីវិតល្អនិងការខិតខំអភិវឌ្ឍរបស់គាត់ បាយជាមកចោតប្រក័នរិទ្ធគុនបែបជន់ពលិចបែបនេះសួរថារាល់ថ្ងៃនេះអ្នករិទ្ធគុនទាំងនោះបានធ្វើឲ្យឱ្យជួយជាតិឲ្យរិទ្ធចម្រើនខ្លះនៅតែបើមកជន់ពលិចគេវិញមានមុខគ្រប់ពីលដោយឡែកមកចាស់កានី Facebook ឈ្មោះវិចិត្រដារានីបានបន្តថែមថាសូមអាណិតពួកខ្ញុំផងខ្ញុំជាបុគ្គលិកក្រុមហ៊ុនរបស់អុកញ៉ាគ្រួសារខ្ញុំមានការខ្វះខាតខ្លាំងណាស់ខ្ញុំសូមឲ្យបញ្ឈប់ការផុសរឿងនេះតទៅទៀតទៅ បើសិនជាគាត់មានរឿងអ្វីនោះខ្ញុំមិនដឹងបានប្រាក់មកពីណាដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសាររបស់ខ្ញុំនោះទេចំណេះដឹងខ្ញុំទៀតមិនដឹងជាទៅបម្រើការនៅណាបាននោះទេរីឯម្ចាស់ករណី Facebook មួយទៀតឈ្មោះ Sky San កូនបានពញាក់អារម្មណ៍ថានៅក្នុងការបញ្ចេញមតិ recommend គេបញ្ចេញក្រុមអ្នកអករកលហើយសូមឲ្យប្រយ័ត្នប្រយែងផងតាក់ទងនឹងការបញ្ចេញមតិឬ comment ក្នុងរឿងនេះដែរ មកចាស់ករណី Facebook មួយឈ្មោះខ្ញុំថាកុំកុំបានលើកឡើងថាកុំយកបុគ្គលិកដែលគ្នាមិនដឹងអីយកមកធ្វើជាខែការពៀននោះអីគេធ្វើការឲ្យលោកលោកត្រូវតែកិត្តគុប្រាក់ខែឲ្យគេអ៊ីចឹងហើយចង់និយាយថាលោកខំឈូឆាយប្រៃឈើយកប្រាក់ចំណេញដើមបីបើប្រាក់ខែចិញ្ចឹមបុគ្គលិកមែនទេដល់ឡែកមកចាស់ករណី Facebook មួយទៀតឈ្មោះយ៉ាន់សំណាងបានសរសេរដែរថា ក្រៅពីខ្ញុំបានចូលទៅអាន comment ឬការបិទជំទេះមួយចំនួនមកខ្ញុំនៅឃើញហួសចិត្តហើយអសសំណោចនិងសញ្ជឹងគិតឃើញថាស្រុកខ្មែរធ្លាក់ដល់ស្ថានភាពបែបហ្នឹងគឺត្រឹមត្រូវហើយព្រោះប្រជាពលរដ្ឋយើងភ័យច្រានមើលឃើញតែទង្វើដែលគេធ្វើឲ្យមើលឃើញស្រាប់នឹងភ្នែកតែបារជាមិនសូវគិតគូរពិចារណាតែលើអងក៏ដូចជាដើមចមនៃការបង្កើតប្រតិការអ្វីមួយឲកើបឡើងនោះទេមើលឃើញតែដើមដែលជាមូលប តែបែរជាមើលមិនឃើញប្រភពនៃរឹកគលរីឯម្ចាស់កេរ្តិ៍នេះហ្វេសប៊ុកមួយទៀតឈ្មោះពិសិដ្ឋឯកបានចូលរួមជាម្ចាស់តេដែរតែហាក់ព្យាយាមទាញចេញមកផ្លឹកកណាលវិញថាធម្មតាការអភិវឌ្ឍតែក៏មានកាសប៉ះពាល់និងសងមកវិញនៅហេដ្ឋារចនាសម្ព័ន្ធថ្មីមានផ្លូវគឺមានសង្ឃឹមមានភ្លើងមានទឹកមានផ្ទះដូចជាមានជីវិតមានដីដូចជាមានក្របពេចតែបើការអភិវឌ្ឍនោះ មានតែផលប៉ះពាល់គ្មានប្រយោជន៍រួមគ្មានការអភិវឌ្ឍនៅក្នុងសហគមន៍ទីនោះទើបវាមិនសមនឹងការអភិវឌ្ឍដែលបម្រើឲ្យប្រជាពលរដ្ឋដោយឡែកម្ចាស់ករណី Facebook ឈ្មោះសុកខឿនខឿនបានបញ្ចេញទស្សនៈដែលថាមិនបាច់ដោះសារទេឆ្កែកន្តួយខឿននៅតែខឿនដដែលហ្នឹងវាមិនខ្វះទេកន្លែងធ្វើការអភិវឌ្ឍនោះនៅទួលដានខ្មែរនិងវៀតណាមណោះមានច្រើនណាស់បើស្នះហាចិត្តពុតប្រកាសមែន ឬមួយក៏មិនហ៊ានជាមួយនៅវៀតណាមរីឯម្ចាស់កេតនី Facebook មួយទៀតឈ្មោះញឹកសរ៉ុនវិញបានដាក់ជាសំណួរថាអត់កន្លែងអភិវឌ្ឍទីអីទៅនឹកឃើញអភិវឌ្ឍនៅតំបន់អភិរក្សសត្វព្រៃចេះរោគនឹកឃើញមកទៅអភិវឌ្ឍនៅកន្លែងណាដែលវាមិនប៉ះពាល់ដល់ធនធានធម្មជាតិនិងសត្វព្រៃទៅដឹងហើយថាស្រុកយើងរងការបំផ្លិចបំផ្លាញធនធានធ្ងោទៅលើផ្នែកធនធានធម្មជាតិនិងសត្វព្រៃ តែនៅតែតបលតរោកតាខាងនឹងទៀតអត់យល់ស្រុកខ្មែរទីផ្សារខាងពេចពូកែតាខាងបំផានខ្លួនឯងដល់ពេលគេថាតាំងប៉ះបលអារម្មណ៍ចូលទួអីណាត្រូវគិតថាបញ្ហាផ្ដាំចិត្តបិតាមកស្របពេលជាមួយគ្នានេះដែរម្ចាស់កេរនេះ Facebook ឈ្មោះ Linda Linda បានឆ្លើយតបថាបើអភិវឌ្ឍកលាំងដីស្រែរបស់ប្រជាពលរដ្ឋគឺត្រូវចំណាយលុយទិញដីអស់ច្រើនពេក បអាភិវត្តនៅលើដីប្រៃវាអស់លួយតិចជាងពួកនេះហ្នឹងចោះធ្វើការងារបានកឹកគូរយោទទៅហើយថាធ្វើទៅលើដីមានប្រៃឈើវាចំណេញបានលុយច្រើនហើយចំណាយតិចម្ចាស់ករណី Facebook ឈ្មោះមាក់ប្រាវបន្តថាបើប្រជាជនមិនងើបឡើងបើចេញ मत តតបាននោះទេម្លេះខ្តិចខ្ទីដោយខ្ទឹមជ្រូកបាត់ទៅហើយតាមុននឹងធ្វើអុកញ៉ាមានគិតខ្លះទេថា នេះមិនមែនជាសម្បត្តិគេដូនតារបស់អស់លោកទេគឺជាសម្បត្តិជាតិជាគេមរតកខ្មែរបើចង់អភិវឌ្ឍគឺអភិវឌ្ឍកន្លែងដីទំនេរឲ្យវាកើតឡើងទៅរីឯម្ចាស់ករណី Facebook ឈ្មោះវិតកម្ពូតមានទស្សនៈថានេះពួកអាចារ្យស្របច្បាប់ជួយជាតិដែរតំបន់គម្របព្រៃឈើនៅបន្ទាយស្រីចិត្ត2200ហិកតាត្រូវបានខ្លាចជាដីឡូព្រៃភ្នំតាម៉ៅក៏រលីងក្នុងចេតនាដីឡូនេះដែរ ហើយគឺថាជួជាតិម្ចាស់កាណី Facebook មួយទៀតឈ្មោះជាជិលបានចាត់ចំណាត់ឋានអង្គញាស្រុកខ្មែរដោយគាត់បានបង្ហាញថានៅកម្ពុជាមានអង្គញាច្រើនប្រភេទដោយខាងក្រោម1អង្គញាក្រិតក្រំ2អង្គញាសន្សំ3អង្គញាបន្លំ4អង្គញា500ដុល្លារ5អង្គញាឆោឈ្មោះម្ចាស់កាណី Facebook ដដែលក៏បានលើកឡើងចំចំថាលោកលេងណាវត្រា កំពុងតែពេញនិយមណាស់ក្នុងការលៀងលួយក៏ខ្វក់ឲ្យគ្រួសារត្រកូលហ៊ុនក៏ប៉ុន្តែទោះយ៉ាងណាសមាជិកត្រកូលហ៊ុននឹងជាពេកជននយោបាយរដ្ឋមន្ត្រីនាពេលអនាគតរបស់បកកណ្ដំណាកគឺលោកហ៊ុនម៉ាណែតបានចេញមុខច្រានចោលចំពោះការចោតប្រកាន់បែបនេះតាក់ទោននឹងរឿងរាវនេះដែរម្ចាស់កេរ្តិ៍ករណី Facebook ឈ្មោះចូចសុនបានសម្ដែងការតូចចិត្តថាពលរដ្ឋជំពះបំលធនីគីវ៉ាន់ក ក្ររកតែ100ដុល្លារឬ1ដុល្លារដាក់ក្នុងផ្ទះសឹងមិនបានផងតែបើអ្នកមានស្រុកខ្មែរហាមានមានកបពកលុយចាយមិនអស់ពាកថារៀសមានមុនរាត់មានរបរយកអីរៀសក្រចង់ងប់ចំណាយមកចាស់កេរនី Facebook មួយទៀតឈ្មោះសានហងបានភៀកកោថាពេលវេលរុំកិលទៅមុខក្រុមហ៊ុនលើកបន្តពកងតាដល់ថ្ងៃបិទនោះទេបាទចំណាយមកចាស់កេរនី Facebook ដែលខ្ញុំបាទលើកយកបុកចុងក្រោយនេះមានឈ្មោះថាហេងសុខហេងគាត់ថាពួកនេះពូកែខាងដោះសានឹងប៉លិសេតណាស់ជាពិសេសគឺច្រានចោលតែអ្វីដែលសំខាន់នោះគឺបើមានការដឹកនាំថ្មីអវ័យអវ័យនឹងត្រូវបានលាតរដាងយ៉ាងច្បាស់ក្រឡែតជាមនខានឡើយខ្ញុំបាទសេកបណ្ឌិតវុទ្ធអាស៊ីសេរី២រដ្ឋធានីវ៉ាសុនតន ជាលូននិងកញ្ញាជាទីមេត្រីតឡាកានៃប្រទេសបារាំងនិងបើកសវនាកាចំនួនជំរះរឿងក្តីមួយរវាងលោកសំរងសីនិងលោកហ៊ុនសែននៅថ្ងៃទី1ខកញ្ញាខាងមុខនេះក្រុងប៉ារីសប្រទេសបារាំងចានេះគឺជាលើកទីមួយហើយដែលតឡាកាបារាំងបើកសវនាកាកក្តីលោកសំរងសីតាមពីបណ្ដឹងរបស់លោកហ៊ុនសែនលោកហ៊ុនសែនក្នុងនាមភាសាគឺលោកឌីវិជាកាលពីថ្ងៃទី20ខែសីហាឆ្នាំ2019 បានប្តឹងលោកសំរងសីទៅតុលាការប្រទេសបារាំងពីបទបរាហាគេចំពោះការដល់លោកសំរងសីចោទលោកហ៊ុនសែនថាចេញអ្នករៀបចំផែនការសម្រាប់លោកហុកឡងឌីលោកសំរងសីប្រាប់អ currentColor សីស្រីថាលោកនឹងឡាងទៅតតាំងក្តីនៅតុលាការដោយផ្ទាល់រីឯភិក្ខីดำចោទវិញគឺលោកហ៊ុនសែននឹងមានតំណែងមេធាវីបារាំងចំនួន4រូបលោកសំរងសីអះអាងថាការឡាងសាវនាកាតតាំងក្តីជាមួយលោកហ៊ុនសែននេះ គឺជាឱកាសដ៏គម្រោមមួយសម្រាប់ឲ្យលោកនិងក្រុមមេធាវីលាតត្រដាងប្រតិកម្មបារាំងនៅអង្គភាពក្រតកម្មញានីដែលលោកសំរាំងស៊ីបានជោតលោកហ៊ុនសែនថាជាអ្នកប្រព្រឹត្តនិងមានការពន្ធពងសម្រាប់រូបលោកជាច្រើនលើកច្រើនសាព្រមទាំងប្រាំអឺហង្សាបង្ហូជាមលើរូបលោកភ្លន់និងមនុស្សដទៃទៀតក្រៅពីនេះថាតាលោកសំរាំងស៊ី ក្ត ਾਇ ជាភេកីចុងចោតនឹងមានផាត់តាំងអ្វីខ្លះតាក់តងទៅនឹងការឆ្លັບរបស់លោកហុកឡង់ឌីសម្រាប់ឡើងទៅបំភ្លឺនៅទីលាការបារាំងការសុំលោកណាននេះកញ្ញាត្រូវចាំស្ដាប់ការបកស្រាយដល់ផ្ទល់របស់លោកសំរងស៊ីនៅក្នុងនីតិវិទ្យាអ្នកស្រាវជ្រាវបច្ចុប្បន្នស្រីនារីត្រីថ្ងៃសុខឃុំនេះកំបីអខានចាកម្មវិធីនេះគឺសម្រាប់ជ្រមរូដល់លោកជុនច័ន្ទបុតចាសូមអរគុណ លោកណានិងចិត្តិមេត្រីអ្នកនាយកាពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកអៀតតមុនតាបួនកាលពីថ្ងៃទី24ខែសីហាបានជួបពិភាក្សាជាមួយនងក្រមយុវជនចលនាមេដាធម្មជាតិក្រមយុវជនខ្មែរថាវរៈនិងបណ្ដាគណៈកម្មការនាគាវើល មន្ត្រីសង្គមសុវើយកឃើញថាជំនួសពិភាក្សានេះគឺមានសារៈសំខាន់សម្រាប់អ្នករីកាពិសេសស្ដីពីសត្វមនុស្សនៅកម្ពុជាដាក់បញ្ចូលក្នុងរបាយការណ៍ស្ដីពីស្ថានភាពសត្វមនុស្សនៅកម្ពុជាចាសសូមលោកអ្នកនាងស្ដាប់ស ек រេការរបស់លោកទីនហ្សាការីយ៉ាជុំវិញរឿងនេះដូចតទៅកិច្ចពិភាក្សារវាងអ្នករីកាពិសេសសត្វមនុស្សអង្គការសហប្រជាជាតិ ប្រចាំនៅកម្ពុជាលោកវេទិតមុនតាបនក្នុងតំណែងគណៈកម្មការ Nagavel ក្រមយុវជនមេដាធម្មជាតិនៅខេត្តតាវរៈបានធ្វើឡើងការពិព្រឹត្តថ្ងៃទី24សីហានេះសកម្មជនចលនាមេដាធម្មជាតិលោកលីចន្ទរាវុធប្រាប់វិទ្យុអសិស្រ័យថានៅក្នុងកិច្ចពិភាក្សាជាមួយលោកវេទិតមុនតាបនលោកបានលើកឡើងពីបទចោតរបស់សកម្មជនចលនាមេដាធម្មជាតិកន្លងមកជាពិសេសគឺបទចោតរួមគណិតក្បត់និងប្រមាថព្រះមហាក្សត្រហើយលោកចាត់ទុកការចាប់ប្រកាសនេះ គិច <laughs>: <laughs>: so ្ចការគម្រេចកំហានដល់ក្រមសកម្មជនចលនាមេដាធម្មជាតិកម្ពុជាធ្វើការងារទាក់ទងនឹងបរិស្ថានតរដាទៀតគឺជារឿងដែលអាក្រក់មួយបំផុតហើយដែលរដ្ឋរបស់ខ្លួននឹងចោតកូនចៅរបស់ខ្លួនឯងដែលការពារធនធានធម្មជាតិការពារទំសម្បត្តិជាតិនឹងទៅជារឿងបាត់ជាតិអីទៅវិញរីឯសកម្មជនខ្មែរថាវរៈវិញលោកហ៊ុនម៉ាណាក់បានថ្លែងថាលោកបានលើកឡើងអំពីអង្គភាពហ ংস ាថ្មីថ្មីដែលក្រមអង្គររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនវាយលោកនិងអ្នកសាព័ត៌មាន VOD ម្នាក់ទៀត ហើយបានបញ្ជូនក្រមរបស់លោកនិងអ្នកសារព័ត៌មាន VOD ទៅកាន់អធិការដ្ឋានស្រុកបាទីហ៊ុនវណ្ណៈបន្ថែមថាក្រមយុវជនខេត្តថវរៈមិនអាចទទួលយកបានការកាត់ក្តីពីតុលាការមិនអាយក្រេតដែលបានកាត់ទោសក្រមរបស់លោកពីបទញុះញង់ដោយអយុត្តិធម៌ឡើយជាមួយគ្នានេះលោកហ៊ុនវណ្ណៈរីករាយដោយលោកវិទិតមុនតបុនបានផ្ដាល់ដំណ라이ការងាររបស់ក្រមយុវជនសកម្មជនបារិដ្ឋាននិងសិទ្ធិមនុស្សឱ្យជំរិញអរិទ្ធិភាពដោះស្រាយសំណុំរឿងដែលបានចាប់ប្រកាន់សកម្មជនកន្លងមក គាត់មានសន្យាថារឿងដែលពាក់ព័ន្ធទៅនឹងប័ណ្ណចោតប្រកັນទៅលើសកម្មជនយុវជនទាំងអស់ហ្នឹងគាត់នៅតែជំរុញឲ្យក ոչ ជាអធិបធិពុះនឹងធ្វើម៉េចឲ្យមានការលើកលែងការចោតប្រកັນដោយលាយតំណាងសហជីពកម្មករ Naga World វិញកញ្ញាឈឹមស៊ីថលើកឡើងថាកញ្ញាបានប្រាប់លោកវិទិទ្ធមុនតាប៉ុនអំពីការតវ៉ាទាមទារឲ្យតកែកាស៊ីណូ Naga World គរុបសិត្តកម្មករនិងទតលយកការទាមទារទូតប្រាក់ខែនិងប្រាក់អត្ថប្រយោជន៍ផ្សេងផ្សេងជូនកម្មករជាង100នាក់ ឲ្យបានឆាប់ដើម្បីបញ្ចប់វិវាទកាងងារមួយនេះកញ្ញាឈឹមសិដ្ឋបានថែមថាកញ្ញាក៏បានលើកអំពីការកម្រិតកំហိုင်းផ្សេងផ្សេងមកលើក្រុមកម្មការណាហ្កាវើកន្លងមកដើម្បីឲ្យពួកគេបញ្ឈប់សកម្មភាពតវ៉ារបស់កម្មការឲ្យសកម្មភាពអញ្ញាធោក្រសួងពពាន់តុលាការនិងក្រុមប៉ូលីសទាំងនោះបានលំអៀងទៅខាងក្រុមហ៊ុន រដ្ឋគិតថាលោកដៃជ្រឹងមែនតើក្នុងការការពីនយោបាយជួគមួយហ្នឹងគឺថាប្រោរប្រាស់ប្រព័ន្ធដំណាការធំប្រោរប្រាស់អញ្ញាធោខាងវិស័យផងនៅក្នុងការពង្រៀមកុំថៃមានតាំងពីប្រធានគុំចៅសង្កាត់ចុះទៅតាមផ្ទះរបស់សមាជិកយើងដើម្បីពង្រៀមពួកគាត់មកហើយពួកគាត់ចូលរួមសិក្ខាសកម្មហើយមានតាំងពីមន្ត្រីជាន់ខ្ពស់របស់ក្រសួងការងារលៀបពណ៌ថានេះគឺជាបដិវត្តពណ៌អីហ្នឹងជំវិញកិច្ចពិភាក្សាណីដែលនយោបាយទទួលបន្តុកកិច្ចការទូទៅនៃអង្ការលេកាដូល្អំសមអាចយល់ឃើញ ជំន <imiter> so <Ohaltý> <tů> so ூបនេះគឺមានសារៈសំខាន់សម្រាប់លោកវិទ្យុតមន្តបនទទួលយករបាយការណ៍ជាស្ដាយពីក្រុមភិក្ខីនិងមានលក្ខណៈវិជ្ជាសាស្រ្តដើម្បីដាក់ចូលទៅក្នុងរបាយការណ៍សិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាប្រចាំឆ្នាំ2022លោកអមសម្ផានបានຖាមថាដើម្បីលើកកម្ពស់ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សរដ្ឋាភិបាលកម្ពុជាគួរតែទទួលយកការកិច្ចគុននិងចំណនិតកែលម្អពីរបាយការណ៍ក្រុមប្រក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិកំពុងមករដ្ឋាភិបាលគួរតែពិនិត្យនៅ របាយការណ៍ក ृता សាស្រ្តរបស់គេនៅតែយឺនៅខ្វះចន្លោះដែលមិនទាន់បានបំពេញដើម្បីលើកកំពស់ទៅលើបញ្ហាសិទ្ធិមនុស្សនិងលទ្ធិជាតិតៃនៅប្រទេសអង់គ្លេសនាយកការិយាពិសេសទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកវិធិទ្ធិមន្តបនបានមកធ្វើទស្សនកិច្ចនៅកម្ពុជាចាប់តាំងពីថ្ងៃទី15ខែសីហាដល់ថ្ងៃទី26ខែសីហាកាលពីឆ្នាំ2021របាយការណ៍សិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានរកឃើញថា លំហរសិទ្ធិភាពបញ្ចេញមតិនិងសិទ្ធិភាពសារព័ត៌មានត្រូវបានរំបន្តប៉ុន្តែរដ្ឋាភិបាលកម្ពុជាបានចានចោលរបាយការណ៍នេះដោយថារបាយការណ៍នេះមិនបានបង្ហាញពីប្រសិទ្ធភាពជាស្ដ անդ អំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាឡើយខ្ញុំធីនសាការយាអាស៊ីសិរីប្រធានីវ៉ាស៊ីនតោនលោកនានីចេតីមេត្រីក្រុមអ្នកតាមដានកិច្ចការអន្តរជាតិលើកឡើងថារបបប្រជាការមីយ៉ាន់ម៉ាឬភូមាបានប្រាស្រ័យប្រព័ន្ធទឡាកាដើម្បីកាត់ទោសអ្នកណោមរដ្ឋាភិបាលត្របច្បាប់ គឺអ្នកស្រីអងសានស៊ូជីបន្ថែមល uca ប្រើប្រាស់កងកម្លាំងប្រដាប់អាវុធបាញ់សម្រាប់អ្នកប្រឆាំងខ្លួននោះក្រុមអ្នកវិភាគថាការប្រើប្រាស់ប្រព័ន្ធតលាការចំនួនការប្រើប្រាស់អាវុធនេះគឺក្នុងទន្លេបាត់ផ្លូវມັນឲ្យអ្នកស្រីអងសានស៊ូជីអាចវិលជោតឆាតនយោបាយវិញបានហើយដែរมันខុសពីនៅកម្ពុជាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបាត់ផ្លូវលោកថមរងស៊ីມັນឲ្យវិលជោតឆាតនយោបាយនៅកម្ពុជាបាននោះឡើយ ជាសឹករីកការពើស្ដាមពីរឿងនេះលោកដាននៀងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះជាលោកអ្នកស្ដាប់ជាទិ្ធមេត្រីពពាន់ក្នុងករណីលោកកំសុខាវិញ តំណែងអាយចការបានដាក់ផតតាំងថ្មីក្នុងសពានាកាជំនុំចម្រាស់ក្តីប្រធានគណៈបពប្រឆាំងរូបនេះលើកទី53ហើយដែលផតតាំងថ្មីនេះគឺជាការដាក់បន្ទុកលើរូបលោកទោះជាយ៉ាងណាមេធាវីកាពេកក្តីលោកកឹមសុខានៅតែលើកឡើងថាតំណែងអាយចការគ្មានផតតាំងគ្រប់គ្រាន់ក្នុងការចោតប្រក័ណ្ឌលោកកឹមសុខានោះឡើយចាលោកមានឫទ្ធិការព័ត៌មាននេះផតតាំងថ្មីដែលតំណែងអាយចការដាក់បន្ទាមនៅពេលនេះ គឺជាសាសម្ឡីរបស់មន្ត្រីជាន់ខ្ព у គណៈបក្សសង្គ្រោះជាតិលោកហូវាន់ដែលមានរយៈពេលជាមួយនាទីមេទ្វីនឹងអ្នកក្លំមឺរិគុណថាការបន្តថាំផវតារបស់តំណាងអាយកាលនេះគឺជាការបញ្ជាក់ថាតុលាការគ្មានផវតាំងគ្រប់គ្រាន់នៅក្នុងការដាក់បន្ទុកលើលោកកឹមសុខាទៅបានជាតុលាការបន្តថាំផវតាំងដាក់បន្ទុកបែបនេះមេទ្វីក៏ពីក្តីឲលោកកឹមសុខាម្នាក់គឺលោកច័ន្ទចេនឲ្យដឹងក្រោយចោបសាវនាកាថា ដំណាងអាយកានៅតែចោតសួរកូនក្តីរបស់លោកពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មផ្សេងៗកាលពីឆ្នាំ2013ដែលមិនមែនជាបាតកម្មរបស់គណៈបាក់សង្គ្រោះជាតិលោកមេធាវីរិទ្ធគុណថាសំណុំរឿងដ ਾਇ អូមន្លាយពេល75ឆ្នាំមកនេះនៅតែគ្មានការជឿនលឿននិងគ្មានភ័ស្តុតាងដាក់បន្ទុកលើលោកកឹមសុខាគ្រប់គ្រាន់នោះទេ លោកមេធាវីជំរុញឲ្យដោះស្រាយសំណុំរឿងនេះតាមផ្លូវនយោបាយមិនគួរយកតុលាការមកពពកពាន់នឹងចំនួននយោបាយបែបនេះទេជាពិសេសរឿងក្រីឯកឧត្តមកឹមសាវាមិនមែនជារឿងច្បាប់ទេហើយដេះសាររឿងក្រីនេះវាអ្នកណាគេដឹងដែរសាកុមមន្ត្រីជាតិបាជីវរដ្ឋខ្មែរដឹងទាំងអស់គ្នាថារឿងនេះជារឿងនយោបាយអញ្ចឹងយើងលើកទឹកចិត្តសូមឲ្យអ្នកនយោបាយអឺសន្ទនាគ្នាជាគ្នាឆ្លួរលើស្មារតីជាតិបាទបាទខ្ញុំសុំមានច відповід ប៉ុណ្ណឹងសូមអរគុណ សពនាក <ckear> ាលើកទី53នេះនៅតែមានការឆ្លោយឆ្លងគ្នាយ៉ាងតឹងតែងរវាងតំណាងអយ្យការនិងភ្នាក់ងារលោកគឹមសុខាចំណាយតំណែងអង្គទូតមន្ត្រីអង្គការសាភជាជីវិតនិងមន្ត្រីសង្គមស៊ីវិលបន្តចូលក្លំមើក្នុងបន្ទប់សពនាកាដោយសពមួយដងដែររីឯក្រុមអ្នកគាំទ្រលោកគឹមសុខាប្រមាណ60នាក់បន្តមកក្លំមើនៅខាងមុខតុលាការអ្នកគាំទ្រលោកគឹមសុខាមະណិយគឺលោកជុំកុសលដែលទៅសង្កេតការនៅតុលាការ ចង់ឃើញតលាការដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញលោកលើកឡើងដូចនេះព្រោះលោកសង្កេតឃើញថាការចាត់ប្រកាសរបស់តលាការនឹងខុសតាំងដែរតលាការបង្ហាញមិនដូចគ្នានោះទេដល់វារឿងយោបាយឬរឿងយ៉ាងម៉េចខ្ញុំអត់ដឹងដែរគាត់ថាតែខ្ញុំគបគាត់ចង់ឆ្លងមើលដល់មើលចង់មើលកម្មភាពដើម្បីឲ្យចង់ឲ្យប្រជាជនគាត់ហ៊ានណា នេះមិនមែនជាលើកទី1ទេដែលមានការរិះគន់នេះថាតុលាការគ្មានផតាំងគ្រប់គ្រាន់ក្នុងការដាក់បន្ទុកលើលោកកឹមសុខាឆ្លើយតបនឹងការរិះគន់នេះអ្នកណែនាំពីកណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋថាភិบาลលោកកតាអូនលើកឡើងថាมันអាចមានភិក្ខាណាមួយធ្វើការសន្និដ្ឋានជំនួសមកឲ្យតុលាការបាននោះទេ លោកបានតោថាសំណុំរឿងលោកកឹមសខាមានភាពសម្មញាំដូច្នេះហើយត្រូវការត្រូវការធ្វើការលើសំណុំរឿងនេះដោយភាពប្រយ័ត្នប្រយែងនិងតាមដំណាក់កាលនីមួយៗដោយភាពជាក់លាក់ត្រូវការគឺមានគុណភាពនៃការស្រាវជ្រាវគំនិតរបស់ខ្លួនដូច្នេះហើយប្រសិនបើការស្រាវជ្រាវគំនិតឬមួយការປະเมียนភាពគ្រឹបគ្រាន់នៃក្នុងសកលការត្រូវការតែបន្តនៃគុណភាពនៃការស្រាវជ្រាវបន្តទៀតនឹងការបន្តការស្រាវជ្រាវទោះយ៉ាងណានៃវិភិននយោបាយលោកកឹមសុក យល់ថាការអនឡាញសំណុំរឿងលោកកឹមសុខានេះព្រោះតឡាកាគ្មានភស្តុតាងដាក់បន្ទុកលើលោកកឹមសុខាលោកបានតវ៉ាលោកខុនសាននៅតែខ្លាយអត្តពលរបស់លោកកឹមសុខាទៅប្រោរប្រាសតឡាកាបាត់សិទ្ធិសេរីភាពនិងសិទ្ធិមនុស្សរបស់លោកកឹមសុខា បានន័យថាផោះតាំងពីមុនវាមិនគ្រប់គ្រាន់ទេផោះតាំងពីមុនមិនគ្រប់គ្រាន់ក្នុងការចាត់ប្រកាណលោកកម្មសុខាប່າຍជារុញករណីនេះឲ្យទៅធ្វើសវនការដោយមិនទំលាក់ចោលទៅវិញដូច្នេះបញ្ជាក់ច្បាស់ណាវាមិនមែនជារឿងច្បាប់ទេបើជារឿងច្បាប់ត្រូវទំលាក់ចោលបាត់ទៅហើយគ្មានដាក់ផោះតាំងបន្ថែមអីទៀតទេវាគឺជាសវនការនយោបាយដើម្បីអស់បន្លាយ តើតោងនៅរឿងនេះដែរមេធវីកាពីក្តីឱ្យលោកកឹមសុខាមេនៈទៀតគឺអ្នកស្រីមេងសុភារីបានលើកឡើងកាពីសវនាការលើកទី52ថាករណីតឡាកាឃ្មៀនផតាំងជាការផ្តល់ផលប្រយោជន៍ដល់លោកកឹមសុខាហើយប្អាយតាមរដ្ឋធម្មនុញ្ញតឡាកាមិនអាចបដិទូទោសឬដាក់ទោសទាន់លើជនណាមេនៈឬលោកកឹមសុខាបានឡើយតឡាកានឹងបន្តសវនាការលើសំណុំរឿងលោកកឹមសុខានៅថ្ងៃទី31ខែសីហាសប្តាហ៍ក្រោយទៀត លោកកឹមសុខាបានបាត់បង់សិទ្ធិស្រីភាពអស់រយៈពេល7.5ឆ្នាំមកហើយដោយសាររដ្ឋាភិបាលលោកហ៊ុនសែនបានចាត់ប្រកាសថាមេបាប្រឆាំងរោគនេះខុបខិតជាមួយរដ្ឋបរទេសដើម្បីព្រ đua រំលំរដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2017សហគមន៍អន្តរជាតិចង់ឃើញលោកកឹមសុខាដឹកនាំគណៈបកសង្គ្រោះជាតិចូលរួមការប្រកួតប្រជែងការបោះឆ្នោតឆ្នាំ2023ក្នុងនេះខ្ញុំបាទមេរិតវិសុយស៊ីស្រីរាយការណ៍ពីរាធានី Washington ច ால នណានិងគិតិមេត្រីវត្តឈុះអស៊ីស្រីសូមជួលដំណឹងថាយើងគ្មានអ្នកយកវត្តមានប្រចាំទៅប្រទេសកម្ពុជានោះឡើយបើសិនជាមានជនណាម្នាក់អាងថាជាអ្នកយកវត្តមានអវត្តឈុះអស៊ីស្រីនៅកម្ពុជានោះគឺជាការក្លែងបន្លំយកឈ្មោះរបស់វត្តឈុះអស៊ីស្រីក្នុងគោលបំណងទុច្រិតរបស់បុគ្គលនោះចាសសូមអគុណ ចានលោកអ្នកស្តាប់ទីមេត្រីនៅឯខេត្តបាត់ដំបងឥឡូវវិញចៅសង្កាត់រងទី2នៃគណៈបកភ្លើងទៀនចោតប្រកັນធម៌សង្កាត់អោចារក្រុងបាត់ដំបងមកពីគណៈបកការអំណាចថាអនុវត្តការងារឬអើងនយោបាយចានដាត្រីសុជីវីរិកាព័ត៌មាននេះចៅសង្កាត់រងទី2គណៈបកភ្លើងទៀនសង្កាត់អោចារលើកឡើងថាទង្វើរបស់ស្មៀនឃុំសង្កាត់អោចារបង្កការលំបាកដល់ប្រជាពលរដ្ឋហើយធ្វើឲ្យគណៈបកនយោបាយផ្សេង ពិបាកក្នុងការសហការធ្វើការរួមគ្នាផ្តល់សេវាសាធារណៈនៅមូលដ្ឋានសង្កាត់នេះចៅសង្កាត់រងទី2រូបនេះថារាល់ការឬអើងមិនចាំរំលែងការងារធ្វើជាមួយគ្នានាំឲ្យពលរដ្ឋពិបាកទទួលបានសេវាចៅសង្កាត់រងទី2អ្នកស្រីស៊ិនចាន់ប៉ៅរ៉ូសេតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី24ខែសីហាថាពលរដ្ឋមកសង្កាត់ដើម្បីធ្វើសម្បទកំណត់ហើយជំរុញការរដ្ឋបាលឃុំឲ្យពលរដ្ឋទៅបញ្ជានៅភូមិ ព្រោះតែមេភូមិតម្រូវឲ្យធ្វើលិខិតបញ្ជាក់នៅស្រុកកំណាតទៅវិញអ្នកស្រីថារបៀបធ្វើការងារនេះគឺខុសនីតិវិធីនិងមិនបានស្រ რულ ដល់ការផ្តល់សេវាសាធារណៈជូនពលរដ្ឋអ្នកស្រីបន្តថាពេលនោះដែរស្មៀនខុំសង្កាត់អោចាបានចេញពីបន្ទប់និងបង្ហាញអាកប្បកិរិយាច្រឡះបើប្រមាថមើងាយអ្នកស្រីដែលជាចៅសង្កាត់រងទី2អ្នកស្រីបន្តទៀតថាលឺពីនេះក្នុងពេលប្រជុំក្រុមប្រឹក្សាម្ដងម្ដងគឺមន្ត្រីស្មៀន ហាក់មិនសូវឲ្យតម្លៃអង្គប្រជុំនឹងពេលខ្លះបានយកមောင်းរដ្ឋបាលទៅអោសទៀញក្រុមប្រឹក្សាមកពីគណៈបកភ្លើងទៀនដែលជាការរំលោភច្បាប់អ្នកស្រីស៊ិនចាន់ប៉ឺរ៉ូសេតចាត់ទុកការរដ្ឋបတ်និងប្រមាថមើលងាយអ្នកស្រីថាជាការរើអើងនយោបាយក្នុងការអនុវត្តការងារ ក្នុងនាមខ្ញុំដែលជាឯកសង្កាត់ដែលជាមន្ត្រីបម្រើនេះហើយជាមន្ត្រីជាប់ឆ្នោតផងយល់ឃើញថាបកក្តិយាខ្ញុំមានបែបហ្នឹងគឺຈະលើបើពីតែម្ដងដែលមិនស្គតទុនទីអំពីខ្លួនឯងត្រូវធ្វើស្អីយ៉ាងពាកសម្តីទាំងពីរវាធ្វើឲ្យផ្ះព័រដល់កិត្តិយសដល់ស្ថាប័ននៅក្នុងសង្កាត់តសម្រាប់ខ្ញុំមិនអាចទទួលយកបានទេសមបែបហ្នឹងដែលខ្លួនឯងក្រាន់តែជាអ្នកដែលសម្រួលតិការងាររដ្ឋាភិបាលនៅក្នុងសង្កាត់ប៉ុន្តែមក ពួនករណីនេះស្មានសង្កាត់អូចាលោកសឿនចម្រងលើកឡើងថារឿងនេះគឺមិនសុខក្រិតឡើយប្រសិនបើស្ដាប់តែភិក្ខុម្ខាងប៉ុន្តែទោះជាយ៉ាងណាលោកបដិសេធមិនបកស្រាយលម្អិតអំពីរឿងនេះឡើយនៅថ្ងៃទី24ខែសីហានេះដោយលោកចុញបិទទូរស័ព្ទតែម្ដងបងស្ដាប់តែមួយមួយចំរៀង វាអត់សក្តានុពលទេវាយន្តធោះហ្នឹងហើយអញ្ចឹងខ្ញុំក៏អត់ជាយាមមកឆ្ងាយដែរព្រោះអីវាអត់ពិតទេมันដូចអ្វីពីការជៀកការយល់ច្រឡំចូលមកលោកស្រីនោះគាត់បកស្រាយបានហើយរឿងអាស៊ីសេរីយ៉ាងម៉េចឲ្យខ្ញុំបកស្រាយទៅអីចំណាយប្រជាពលរដ្ឋដែលបានឃើញហេតុការគិតថាការមិនសហការគ្នារបស់អាជ្ញាធរឃុំបែបនេះធ្វើឲ្យលោកខាត់ពេលវេលានិងស្ទះការងារมันទទួលបាននៅការផ្ដល់សេវាទាន់ពេលវេលាពលរដ្ឋលោកនៅណាត់ថ្លែងថា លោកបានយកឯកសារពាក្យពន់ទៅសង្កាត់អូចាដើម្បីធ្វើសម្បុតកំណត់ប៉ុន្តែមន្ត្រីសង្កាត់ឲ្យទៅធ្វើលិខិតបញ្ជាក់នៅភូមិនិងត្រឡប់ទៅជួបសង្កាត់វិញបន្ទាប់មកសង្កាត់ក៏ឲ្យទៅជួបមេភូមិម្ដងទៀតហើយមេភូមិបានជាឲ្យប្រពន្ធរបស់លោកទៅធ្វើលិខិតបញ្ជាក់កំណត់នៅឯខេត្តកំពតវិញលោកបន្តទៀតថាចៅសង្កាត់រងគឺអ្នកស្រីស៊ិនច័ន្ទប៉ៅរ៉ូសេតបានសួរនាំលោកពាក្យពោះនឹងការធ្វើសម្បុតកំណត់នេះប៉ុន្តែស្មានខុំបានចែងមកបោះពីចសម្ដី នឹងមានកាយវិការមិនសមរម្យទៅលើអ្នកស្រីលោកនៅណាត់បញ្ជាថាក្នុងនាមជាពលរដ្ឋលោកទឹះតាល់នឹងមិនស្រឡះនៅក្នុងចិត្តនឹងមើលឃើញថាការអនុវត្តកាងាររបស់រដ្ឋបាលសង្កាត់អូចាហាក់ដូចជាស្រត្រូវនឹងគ្នា ចស្តាយខ្ញុំឃើញចំណងចំណងធ្វើមុខខ្ញុំជាវិស្វករអាចធ្វើព្រៃដូចបានចឹងខ្ញុំឃើញគេនិយាយនិយាយគ្នាខ្ញុំទៅដូចថាគេទៅដូចរូបរုပ်ខាងដូចរូបរုပ်ខ្លួនខ្ញុំមើលទៅដូចថាទៅទៅនឹងគ្នាខ្ញុំអាប់ចូលដែរខ្ញុំមើលមកដូចឃើញខ្ញុំទៅធ្វើអរុណនោះទៅហើយគេទៅទៅខ្លួនខ្ញុំនិយាយញោមគេមកនិយាយថាដូចជាពឹងពឹងរើដាក់កាត់ត្រៃចឹងខ្ញុំទៅចឹងខ្ញុំមានអារម្មណ៍មួយវិបាកចឹងគាត់ថាពីមុនមកគាត់ថាខ្ញុំធ្វើអីក៏ដោយទៅខ្ញុំធ្វើអបយ័នធ្វើឲ្យគេទាំងខាងធ្វើទឹកចៅរហូតខ្ញុំមកខ្លួនខ្ញុំកៅ ចាប់ត្រកិះតែមិនក៏សុំឲ្យអ្នកសារព័ត៌មានអាចអង្កាសព្រឹត្តិការណ៍ទាំងនេះបានពិបាកចិត្តទៅជុំវិញរឿងនេះមន្ត្រីសម្រម្ស្រួរសមាគមការពីសុធិមនុស្សអាច60ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីយល់ឃើញថាក្រៅការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់បញ្ចប់បេក្ខជនជាប់ឆ្នោតទាំងអអស់ត្រូវធ្វើការងារបម្រើប្រជាពលរដ្ឋដើមមិនគិតពីនននីការនយោបាយលោកបន្តថាការផ្តល់សេវាសាធារណៈដល់ប្រជាពលរដ្ឋប្រកបដោយប្រសិទ្ធភាពគឺរួមទាំងការសរុបបញ្ហារបស់ប្រជាពលរដ្ឋឲ្យបានលឿន នឹងធ្វើយ៉ាងណាគំឲ្យប្រជាពលរដ្ឋមានសบายចិត្តឬធន់ទ្រាំនឹងសេវារបស់រដ្ឋលោកយិនមេងលីស្នើឲ្យមន្ត្រីរដ្ឋបាលខុមសង្កាត់បែងចែកឲ្យដាច់រវាងការងារគណៈបកនិងការងារផ្តល់សេវានៅក្នុងនាមជាអាជ្ញាធររដ្ឋបាលសង្កាត់លោកយិនមេងលីលើកឡើងថាបញ្ហានេះប្រធានក្រុមប្រឹក្សាសង្កាត់ត្រូវប្រជុំដោះស្រាយបញ្ហាព្រោះបើគ្មានដំណោះស្រាយបញ្ហានេះនឹងកើតឡើងដល់ដានដដាលហើយជាគំរូអាក្រក់ដល់ខុមសង្កាត់ផ្សេងទៀតនៅទូទាំងប្រទេស យើងពិនិត្យមើលទៅលើឋានានុក្រមនៅក្នុងគុំសន្តិការនីមួយៗទូទៅជាស្មៀនក្តីគឺជាមន្ត្រីរដ្ឋាភិបាលជាមន្ត្រីអັບជក្រាតមួយយើងត្រូវបំពេញតួនាទីរបស់ខ្លួនក្នុងនាមជាអ្នកផ្ដល់សេវាឲ្យប្រជាពលរដ្ឋចំណាយក្រមរក្សាគុំសន្តិការលោកមានតួនាទីទី2មួយក្នុងនាមជាមន្ត្រីគុំសន្តិការមួយទៀតក្នុងនាមជាមន្ត្រីរបស់គណៈបកនយោបាយក៏ប៉ុន្តែការបោះឆ្នោតពាក់ព័ន្ធនឹងរឿងនយោបាយទៅបានបញ្ចប់ពេលនេះនៅក្នុងម៉ោងកា រ <mile> ដ្ឋបាលយើងអាចទៅប្រកាសថាគាត់នឹងមកពីកណ្ដបណាទូន្ទីអីដែរគឺនិយាយអំពីរឿងអ្នកបម្រើប្រជាពលរដ្ឋអ្នកផ្ដល់សេវាដល់ប្រជាពលរដ្ឋបើស្ងជារឿងនេះវាជារឿងពិតគឺមានគោលមានបញ្ហាច្រើនទៅនឹងការរើសអើងនយោបាយហើយប្រជាពលរដ្ឋនិងសង្គមស៊ីវិលអំពីយើងដល់អាជ្ញាធរសង្កាត់ថាគួរមានដំណោះស្រាយបញ្ហានេះហើយព្យាយាមរួមគ្នាអនុវត្តការងារជួនប្រជាពលរដ្ឋដើម្បីជាការតបស្នងគុណប្រជាពលរដ្ឋជាម្ចាស់ឆ្នោត នឹងช่วยកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនឹងខ្ញុំសូជីវីวิชูอาជីសេរីពីរដ្ឋធានី Washington លោកណានយឺតទេមេត្រីសមាតតិកិច្ចខេតប្រសัยហនុគាត់ខ្លួនជនជាតិចិនចំនួន5អ្នកពាក់ព័ន្ធនឹងករណីចាប់បង្ខំស្រ្តីជនជាតិမឡេស៊ីមួយអ្នកដើម្បីចម្រិតទ្រប្រាក់ចំនួន9000ដុល្លារ ក្រុមអ្នកតាមដានស្ថានភាពនៅកម្ពុជាលើកឡើងថាជនរងគ្រោះដែលត្រូវបានជនជាតិចិនចាប់បញ្ខាំងនៅកម្ពុជានេះគឺអាចមានចំនួនច្រើនបន្ថែមទៀតដែលទាមទារឲ្យអាជ្ញាធរស៊ើបអង្កេតតាមផ្លូវច្បាប់ដើម្បីទប់ស្កាត់អ குற்ற កម្មជួញដូរមនុស្សនេះឲ្យមានប្រសិទ្ធភាពចំណីនេះគឺជាសេចក្តីរាយការណ៍របស់លោកសွန်ចន្ទរដ្ឋាជំនួយព័ត៌មាននេះស្នងការនគរបាលខេត្តប្រាសនុលោកជុនរិនបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីថ្ងៃទី24ខែសីហា ថាក្រុមមកក្រាជនជនជាតិចិន5នាក់ដែលធ្វើសកម្មភាពបង្ខំស្ត្រីជនជាតិម៉ាឡេស៊ីដើម្បីចម្រិតទីប្រាស់ក្រុមសមាគមបំង្រាបកម្ក្រាបកាលពីថ្ងៃទី23ខែសីហាក្រោយពីជួរងគ្រោះបានផ្ដោតដំណឹងតាមបណ្ដាសង្គមទៅការរំលឹកត្រីក្រសួងមហាផ្ទៃលោកសកខេងឲ្យជួយអន្តរាគមលោកជននរិនអះអាងទីថាសមាគមកម្ពុងចាប់ខ្លួនជនជាតិចិនចំនួន2នាក់បន្ថែមទៀតដែលជាជនសង្ស័យកំពុងរត់គេចខ្លួនលោកជននរិនបានដឹងទីថាស្ត្រីរងគ្រោះជនជាតិម៉ាឡេស៊ី បានប្រាសសម្ពតិហានៀងត្រូវបានជន់ជិះចិនមីក្រមបានខត់ខ្លួនតាំងពីថ្ងៃទី7ខែសីហាលោកថាក្រោយមកទៀតនាងត្រូវបានជន់ជិះចិនមកខាងតោកខ្នងគីក្នុងខេត្តសែនោះដែលបង្ខំឲ្យប្រតិប្រាក់ចូលគណៈនាយកនៃធនាគាររបស់ក្រមការជន់ជំនុំជិត1មលានដុល្លារហើយក្រមការក្រិតជនឆោបោជន់ជិះចិនទៅនោះនឹងយកនាងដើម្បីលក់បន្តឲ្យក្រុមហ៊ុនផ្សេង យ <Siser Zum voi> ើងក um ំពុង <tech> តែសួរជំនងគ្រូហើយបានអ្នកពិស្ដាព្រោះហើយយកមកខ្ញុំត្រង់បាត់ការជាជំនាញដំបងយើងចេញដើម្បីការបខំស្ិនជូនថាដឹកនាំដូច្នេះឥឡូវនៅក្នុងដៃយើងកំពុងតែអនុវត្តគិលការជំនាញគឺដូចខ្ញុំទៅរបជូនច្រាំយើងមិនតាន់ពិស្ដាទេដែលថាយើងនៅសោកស្ទឹងផងដែរយើងកំពុងតាមលោកជុនអរិនបញ្ជាក់ថាមកតើពេលនេះជុនគ្រូដែលជាស្រីជនជាតិម៉ាឡេស៊ីនឹងក្រុមក្រជុនជួយជិនប្រាំអ្នកនោះកំពុងស្ទឹកក្នុងដៃស្នងការនគរបាលខេត្តបេសានុបាទតបបីជាជនាលោកជុនអរិន មិនបានជាអម្ពីអាកាដែលសម្រាប់អង្គការមនុស្សជំនួយជាប្រាក់នេះនៅក្នុងរបបអាកាសអាក្រាណាមួយជាលក្ខណលាយទេជុំវិញរនេះមន្ត្រានការសង្គមសវលជាជាថាជជនគ្រោះដែលត្រូវក្រុមអន្តរជនឈបបោកបំខាំងក្នុងអាកានៅកម្ពុជាអាចមានចំនួនរាប់រយអ្នកម្លំតាមទៀតនិយយទទួលបន្ទុកពីការទូតទៅក្នុងអង្គការលីកដូឡអមស្មាតជម្រុញដល់អាញាធូកម្ពុជាអបន្តសិបមកេនឲ្យត្រូវបញ្ហាយពលរាមបានទលំទលីម្លំតាមទៀតដើម្បីបញ្ហានិការសកម្មជាតិអន្តរជាតិធរដ្ឋវិបាលកម្ពុជា បតិមានឆន្ទៈចាប់វិធានការលក្ខណៈជੁੰដោមនុស្សអ្វីដែលអង្ការសង្គមសិវិលចង់ឃើញកសកម្មភាព នៅក្នុងយន្តការនៃការតុបស្កាត់នៃការបកប្រែទៅលើជនរងគ្រោះមនុស្សមកខាងមនុស្សឬក៏ការចាប់ជំរិតហើយវិជាការល្អហើយការដែលប៉ុនក្រាបទៅផែប្រសៀនលោកធានានៃរបងហាញនៅតុលាការនិងបរមីយើងចង់ឃើញបញ្ហាទាំងនេះក្នុងការបំផានជាសាធារណៈនឹងបន្តទៅទៀតហើយយន្តការបន្តទៅទៀតគឺត្រូវតែមានការត្រួតពិនិត្យឲ្យបានមកចាប់ទៅលើទីតាំងទាំងຫຼາຍណាដែលជាកម្មដែលសងសាយជាជីវិកម្មខុសច្បាប់ តើតូនករណីជនជាតិចិនចាប់ចម្រិតជនជាតិម៉ាឡេស៊ីនេះកាលពីចុងខែមីនាកន្លងទៅជនជាតិម៉ាឡេស៊ីជា100នាក់បានស្នើសុំចំនួនពីអញ្ញាតធរកម្ពុជាតាមរយៈអ៊ីមែលដើម្បីឲ្យសង្គ្រោះពួកគេចេញពីកន្លែងក្រមអក្រជនចាប់បង្ខំពួកគេបង្ខំមកធ្វើការជំរំមនុស្សធម៌ប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតជួរក្រុមឲ្យដឹងថាទីកន្លែងក្រមអក្រជនចាប់មកកម្ពុជាត្រូវបានប៉ះពកសម្ភារៈហើយបង្កើតជាកន្លែងបោប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតហើយជាមជ្ឈមណ្ឌលភ្នាល់លបាយស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិត លើពីនេះក៏មានហាមសាបលបែកកាស៊ីណូខារ៉ូខេបានិងហារដ្ឋានទៀតផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែលះថាក្រៅរបបខ្មែរក្រហមបានដួលរលំក្រុមសែនុរីតិពំពេញនឹងតាមបដាខែមួយចំនួនទៀនបានអភិវឌ្ឍអិដ្ឋឈប់ឈររហូតមានអង្គការសាក្រិចខ្ពស់គំស្ក្មស្ងាយរបស់វិញនាយកកិនបរទេសពិសេសគណៈចំនួនជនជិតចិនប៉ុន្តែបច្ចុប្បន្នអាគិយពាណិជ្ជកម្មឬក៏អាគិយបលបែកនានាដែលភាកច្រាំងគ្រប់គ្រងដោយក្រុមហ៊ុនចិនខែសែនុត្រូវបានសាកគុំជាតិអន្តរជាតិ បានរំចំពោះករណីចាប់បង្ខំមនុស្សខ no គេធ្វើទរកម្មចម្រិតទីប្រះហើយមកខំធ្វើការងារខុសច្បាប់ជាដើមរំត្រៃកសុមមហាផ្ទៃលោកសខេងថ្មីថ្មីនេះបានអះអាងថាសម្្រេចកិច្ចបានប្រតិបត្តិការទុលពនិទ្ធធម្មតាគិយាសាគ្រានិងទីកន្លែងឆ្នាក់នៅរបស់ជុំម៉តទីមួយចំនួនក្នុងបេសកកម្មបង្ក្រាបការជន់នោមមនុស្សហើយសង្គ្រោះជនរងគ្រោះនិងចាប់មេខ្លងពពាត់អង្គើជន់នោមមនុស្សនៅកម្ពុជាកន្លងទៅក៏មានករណីជន់ជៀមម៉ាឡេស៊ីរងគ្រោះដោយសារការចាប់ចម្រិតពីសម្ណៈជនជៀមបែបនេះ អញ្ញាតធនប្រទេសឥណ្ឌូនេស៊ីថៃនិងវៀតណាមបានស្នើដល់អាញាធិការកម្ពុជាជាបន្ទោបបន្ទាប់ឲ្យមានចំណាត់ការសិទ្ធិបន្ទាកដើម្បីរំដោះពលរដ្ឋរបស់ពួកគេដែលបានចាញ់បោកក្រុមហ៊ុនចិនហើយត្រូវបានគេចាប់បញ្ខំតាមខ័ណ្ឌទុកក្នុងអាកាសដើម្បីមកខំធ្វើការខុសច្បាប់នៅកម្ពុជាខ្ញុំសុនចររថាវិទ្យុស៊ីសេរីរីការភិរដ្ឋនីវ៉ាស៊ីនតោនចាលូតនាងកញ្ញាកំពុងស្តាប់ការផ្សាយរបស់វិទ្យុស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោន តកតងនឹង activities របស់ជនជាតិចិននៅកម្ពុជានេះដែរមន្ត្រីអង្គការសង្គមជីវិតលើកឡើងថាអាជ្ញាធររដ្ឋាភិបាលគួរតែបង្ហាញព័ត៌មានประกอบដោយដំណារភិបពាក់ព័ន្ធនឹងទីតាំងអាគារសហគ្រាសមួយចំនួនគ្រប់គ្រងដោយជនជាតិចិនដែលសង្ស័យថាមានករណីចាប់បង្ខំមនុស្សបង្ខំឲ្យធ្វើការខុសច្បាប់ ការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីជនជាតិវៀតណាមជាង40ឆ្នាំថ្មីៗនេះបានសម្រុករត់គេចខ្លួនចਿੰភាអាកាបលបែងកាស៊ីណូមួយកន្លែងនៅស្រីធំក្នុងខេត្តកំពតហើយហើយឆ្លងព្រែកទៅត្រែងមកខាងទៀតនៃទឹកដីវៀតណាមចាស Secretaria ពស្ដាអំពីរឿងនេះលោកណាត់នាងក៏បានស្ដាប់នាពេលបន្តិចទៀតនេះសូមអរគុណ loan anil jatey metray ក្រមអ្នកតាមដានកិច្ចការអន្តរជាតិលើកឡើងថារបបប្រជាមានិតមីយ៉ាន់ម៉ាឬភូមាបានប្រព្រឹត្តប្រព័ន្ធទឡាកាដើម្បីកាត់ទោសមេដឹកនាំរដ្ឋាភិបាលทร op ច្បាប់គឺអ្នកស្រីអងសាន់សុជីបន្ថែមលើការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធបាញ់សម្ lambda អ្នកប្រឆាំងខ្លួនលោកក្រមអ្នកវិភាគថាការប្រើប្រាស់ប្រព័ន្ធទឡាកាចំនួនការប្រើប្រាស់អាវុធនេះ គឺក្នុងទុលដៃបាត់ផ្លូវมันឲ្យអ្នកស្រីអងសានស៊ូជីអាចវល់ជួចឆាតនយោបាយវិញបានហើយដែលมันខុសពីនៅកម្ពុជាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបាត់ផ្លូវលោកថមរងស៊ីมันឲ្យវល់ជួចឆាតនយោបាយនៅកម្ពុជាបាននោះឡើយចាលោកទីនវាការ្យាមានសកម្មិករដ្ឋការដាច់តឡៃមួយទៀតជួយវិញព័ត៌មាននេះដូចតទៅក្រុមនៅតាមដានកិច្ចការអន្តរជាតិលើកឡើងថាមេដឹកនាំរដ្ឋាភិបាលច្រប់ច្បាប់ភូមិមេគឺនឹងជ្រៃអងសានស៊ូជី ស្ថិតនៅក្នុងភាពមិនច្បាស់លាស់នៅឡើយថាតើអ្នកស្រីអាចនឹងវិលមកចូលរួមក្នុងឆាននយោបាយវិញបានឬយ៉ាងណាអ្នកខ្លោះមើលផ្នែកអភិវឌ្ឍសង្គមអតីតសេនស៊េរីមានប្រសាសន៍ថានយោបាយនៅប្រទេសមីយ៉ាន់ម៉ាឬភូមាមានតម្រង់ប្រហាក់ប្រហែលនឹងកម្ពុជាដែរលោកបន្ថែមថារបបយោធាបានកំចាត់ក្រុមអ្នកប្រឆាំងខ្លួនតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការចាត់ការក្រុមមេដងនวมរដ្ឋាភិបាលស្របច្បាប់មិនខុសពីនយោបាយនៅកម្ពុជានោះឡើយ បងយើងកលេងមើលមេដឹកនាំយើងបច្ចុប្បន្ននេះគឺគាត់ពិភាក្សាត្រានជាអ្នកដែលមានអតីតភាពជាយោធាដូច្នេះនៅក្នុងកែវភ្នែករបស់គាត់គាត់នៅតែជាអ្នកមានគុណថេញទៅលើប្រទេសជាតិតែផ្ទុយអពីមហាជនឬក៏ផ្ទុយពីប្រជាជនទូទៅដែលមើលឃើញថាពួកគាត់ជាជនបរាជការនៅស្រីអងសានសុជីទីប្រសាររដ្ឋនៃរដ្ឋភិបាលច្របច្បាប់ត្រូវបានតឡាការរបបផ្សឹកបានកាត់ទោសពីបទប្រព្រឹត្តអំពើពុករលួយឲ្យជាប់ពន្ធនាគារ6ឆ្នាំបន្ថែមទៀត តើតំណាងការប្រាស្រ័យមូលរដ្ឋាភិបាលខិនជីដល់អ្នកស្រីបានបង្កើតឡើងដើម្បីលើកកម្ពស់សកលភាពការអបរំការសាងសង់ផ្ទះនឹងជុលដីក្នុងតំបន់ថ្កជូនបរតនៅក្នុងរដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីរដ្ឋមន្ត្រីការបរទេសនៃរដ្ឋាភិបាលរួមជិត UNDG គឺលោកស៊ិនម៉ាអុងបានថ្លែងប្រាប់ក្រុមអ្នកសាស្ត្រពលរដ្ឋមេកាលពេលថ្មីថ្មីនេះថាត្រូវការរបស់ផ្សឹកបានកាត់ទោសអ្នកស្រីអងសានសុជីពីបតប្រព្រឹត្តអង្គពុករលួយនេះដើម្បីបង្ខូចកេរ្តិ៍ឈ្មោះអ្នកស្រី និងបំភាន់ផ្នែកសាធរណជនតែប៉ុណ្ណោះលោកថ្កល់ទោចំពោះការបដិទេទោនេះនឹងទៀមទីអររបស់ផ្សឹកដោះលែននៃឆ្រៃអ៊ុនសានសុជីវិញដោយអត់លក្ខណ្ឌរបបយុទ្ធាភូមិមាក្រៅពីប្រើប្រាស់ទឡការនោះរបបនេះបានសម្រាប់មនុស្សយ៉ាងតិចណាស់ជាង1500នាក់ក្នុងពេលបរតត ਵਾ ប្រឆាំងនឹងកងទ័ពប្រហារពេញមួយឆ្នាំមនុស្សរាប់ពាន់នាក់ទៀតត្រូវបានគេសម្លាប់នៅក្នុងចំនួនប្រដាអាវុធហើយមនុស្សប្រមាណជា12000នាក់ផ្សេងទៀតគេចាប់ឃុំឃ្លូនដាក់នៅក្នុងពន្ធនាគារ នេះបយងតាមរបាយការណ៍របស់ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនៅលោកអង្សាន់សុជាមានវ័យ77ឆ្នាំរបបយោធាបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលចរពច្បាប់របស់អ្នកស្រីកាលពីដើមខែគំភៈឆ្នាំ2021ដែលចោតប្រកាសថារដ្ឋាភិបាលចរពច្បាប់នេះបានខ្លែងបំណុលលទ្ធផលរបស់ឆ្នាំដកកាលពីបោះឆ្នោតឆ្នាំ2020ដើម្បីទម្លាក់រដ្ឋាភិបាលយោធាទោះបីជាសហគមន៍អន្តរជាតិទទួលស្គាល់ការបោះឆ្នោតនេះថាប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ក៏ដោយ ណៃស្រីអង្សានសុជីរងការចាប់ប្រកាន់ពីតុលាការយោធានេះជាបន្តបន្តពតរួមមានការបំពេញការងារសម្ងាត់ផ្លូវការរបស់រដ្ឋអាង្ពើពុករលួយនិងការកេងបំលំស្លឹកឆ្នោតចម្ដាំក្នុងសំណឿងទីនេះតុលាការរបបយោធាបានកាត់ទោសណៃស្រីឲ្យចាប់ពន្ធនាគារសរុបចំនួន17ឆ្នាំរួចទៅហើយណៃស្រីក៏កំពុងប្រជុំនឹងបាត់ចាល់ទៅច្រើនទៀតដែរដែលអាចធ្វើឲ្យណៃស្រីជាប់គុករហូតដល់ទៅជាង180ឆ្នាំ ក្រារពនេះរបបផ្សេងបានប្រហាជីវិតសកម្មជននយោបាយភូមិមៀចំនួន2នាក់ដល់ប្រឆាំងនឹងរបបនេះក្នុងនោះមានមួយរូបជាអតីតតំណាងរាស្ត្ររបស់គណបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់លោកអ៊ុនសានសុជីនិងមួយរូបទៀតជាមេដឹកនាំចលនាងើបបះបោរប្រឆាំងនឹងរបបផ្តាច់ការភូមិមានខុសគ្នាប្រហែលអត់ទេនៅកម្ពុជាវិញតឡការរបបលន់ហនសែនมันកាត់ទោសឲ្យមេដឹកនាំគណបកប្រឆាំងលកសំរងស៊ីក្នុងសំណុំរឿងជាច្រើនដូចគ្នា ក្រោយពីរបបឯកបៈបានរំលាយគណបកសង្គ្រោះជាតិកាលពីឆ្នាំ2017លោកសំរងសីបញ្ជាក់ថាលោកស្ទើរតែមិនចាំថាសំណំរឿងរបស់លោកដាល់រាការរបបឯកបៈបានចាប់ប្រកាន់នោះថាមានចំនួនប្រមាណនោះទេតែលោកអះអាងថាតុលាការបានបដិទេតលោកឲ្យជាប់ពន្ធនាគារស្របជាង100ឆ្នាំរួចទៅហើយកកទៅនឹងបញ្ហានេះលោករដ្ឋសេនស៊ូរីលើកឡើងថាក្រុមមេដឹកនាំយុធាបដិការនៅក្នុងតំបន់អាស៊ានមានលំនាំដឹកនាំប្រទេសប្រហាប្រឆ័យគ្នា ដូចជាថៃភូមានិងកម្ពុជាជាដើមលោកបានຖາມថាក្រមេដឹកនាំទាំងនេះប្រើប្រាស់ទឡការជាបកដ៏សំខាន់ដើម្បីបង្ក្រាបដៃគូប្រកួតរបស់ខ្លួន គីបស្ដៀងគ្នាមិនតែនៅប្រទេសភូមាមិនតែនៅកម្ពុជាឬក៏ថៃទេឬក៏ប្រទេសអាស៊ានមួយចំនួនផ្សេងទៀតដែលមានពណ៌ប្រភេទតែនោះទេយើងឃើញថាតលាការនេះគឺជាតួអង្គសំខាន់ណាស់នៅក្នុងការប្រើជាអាវុធនៅក្នុងការកំចាត់ដៃគូឬក៏កាត់សេចក្តីទៅលើដៃគូដែលប្រកួតប្រជែងនយោបាយតែនៅភូមាក៏ដូចគ្នាដែរយើងឃើញថារដ្ឋាភិបាលយោធាហ្នឹងបានប្រើតលាការនៅក្នុងការកាត់ទោសអ្នកដែលប្រឆាំងជាមួយខ្លួន រិះឥណិពលនយោបាយលោកកំសក់វិញមានប្រសាសថាមេដឹកនាំយោធ um, ាភូម no. mm ិមេលោកមីនអងលាំងនិងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រើប្រាស់យោធាដើម្បីបដូររំលំអ្នកដឹកនាំច្នោតឬរដ្ឋាភិបាលស្របច្បាប់បន្ទាប់មកពួកគេនឹងប្រើប្រាស់តុលាការដើម្បីចាប់ប្រកាន់ទៅលើមេដឹកនាំដល់ប្រជាទាំងខ្លួនដំណើរសាច់រឿងនៃនយោបាយទាំងនេះជាពិសេសលោកសំរាំងស៊ីលោកស្រីអងសានស៊ូជីជាដើម ច្បាស់ជាត្រូវជនផ្តាច់ការដែលប្រកួតប្រជែងនឹងគាត់នឹងប្រើស្នៀតបំភ្លីច្បាប់ដើម្បីមិនឲ្យពួកគាត់បានទៅចូលរួមប្រកួតប្រជែងងាយៗទេពីព្រោះតែគេដឹងថាការប្រកួតប្រជែងដោយយុត្តិធម៌តម្លៃត្រឹមត្រូវទល់នឹងអ្នកនយោបាយដែលចង់បានប្រជាធិបតេយ្យទាំងនេះគឺគេច្បាស់ជាចាញ់ម្ល៉ោះហើយវិធីរបស់ពួកអ្នកដឹកនាំផ្តាច់ការទាំងលោកហ៊ុនសែននៅប្រទេសកម្ពុជា ដែលមានអង្គឡើងនៅប្រទេសភូមីគឺពុំមានអ្វីក្រៅតែទីលបបែករដ្ឋប្រហាអចិន្ត្រៃគឺមានន័យថាពេលណាដែលគេបោះឆ្នោតឃើញលទ្ធផលចាញ់គឺគេធ្វើរដ្ឋប្រហាយោធាតែម្ដងតាមពិបัឆ្នោតអាណត្តិទី1គណៈបកប្រជាជនកម្ពុជាបានចាញ់ឆ្នោតគណៈបកហ្វុនស៊ុនពេជ្ររបស់សម្តេចក្រមព្រះនរោត្តមរណរដ្ឋតែលោកហ៊ុនសែនមានប្រមトលយកលទ្ធផលបោះឆ្នោតនោះទេនៅពេលនោះ លោកថែមទៀងបានប្រកាសបំបែករដ្ឋថែមទៀតផងលោកនរោត្តមមានការសម្ពោធសម្ពោធព្រះមហាក្សត្រនរោត្តមសីហនុហើយលោកធ្វើជានាយរដ្ឋមន្ត្រីទី2និងសម្ដេចក្រមព្រះនរោត្តមរណឫទ្ធធ្វើជានាយករដ្ឋមន្ត្រីទី1ដឹកលោកយល់ប្រមបង្ការរដ្ឋាភិបាលចម្រុះទាក់ទងនឹងបញ្ហានេះពេលដឹកនាំរបបសឹកភូមិយលោកមីនអងលៀងបានចេញសេចក្តីថ្លែងការណ៍ពីពេលថ្មីថ្មីនេះថារបបសឹកអាចនឹងបើកកិច្ចចរចាជាចំហជាមួយអ្នកស្រីអងសានស៊ូជី តៃតលតាតលការបញ្ចប់សំណម្រឹងក្តីរបស់អ្នកស្រីរុចរលសេចក្តីថ្លែងការណ៍បន្តថារបបផ្សឹកនឹងអាចបញ្ជូនអ្នកស្រីតខំខ្លួនក្នុងផ្ទះវិញក្រៅពីរឿងក្តីរបស់អ្នកស្រីបានបញ្ចប់នោះមេដឹកនាំយោធាបានបង្ហាញការវិការចង់ចរចាជាមួយអ្នកស្រីអ៊ុនសានសុជីនេះធ្វើឡើងបន្ទាប់ពីលោកមីនអងលៀងបានជួបប្រសិទ្ធពិសេសអង្គការសហប្រជាជាតិកាលពីថ្ងៃទី17ខែសីហាក្នុងពេលប្រសិទ្ធពិសេសទៅធ្វើទស្សនកិច្ចលើកដំបូង ក្រោយពីក្រុមមេដឹកនាំយោធាបានទ្រម្លាក់រដ្ឋាភិបាលស៊ីវិលរបស់អ្នកស្រីអ៊ុនសានសុជីនោះតែក៏នឹងបញ្ហានេះអ្នកជំនាញវិជាសាស្រ្តនយោបាយលោកអែមសមនារាមមានប្រសាសន៍ថាមូលហេតុដែលរបបផ្សឹកហាក់ដូចជាបន្ទຸນអេរីយ៉ាបាត់នៅពេលនេះក៏អាចមកពីគណនីពីសហគមន៍អន្តរជាតិផងនិងគណនីពីសមាគមអាស៊ានអាគ្នេយ៍ឬអាស៊ានផងលោកបានថែមថាការប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានកាលពីដើមខែសីហានោះអាស៊ានមិនអនុញ្ញាតឲ្យរបបផ្សឹកចូលរួមប្រជុំនេះឡើយ បពុមីមិនរៀបចំការកាត់ទោសឬការចរចាឬការប្រកាសការបោះឆ្នោតសម្រាប់2023ឲ្យបានមុនការរៀបចំកិច្ចប្រជុំកំពូលអាស៊ាននៅខែ11ចុងឆ្នាំនេះទេបានន័យថាគុំនេះបានបង់ឱកាសនៅក្នុងការចូលរួមហើយអញ្ចឹងត្រូវមានចាប់ពីថ្ងៃនេះតទៅរហូតដល់ខែ9ខែ10នឹងត្រូវឲ្យមានការវិវឌ្ឍការរៀបចំលក្ខណៈការចរចាឬក៏ការជជែកគ្នាជាមួយនឹងអ្នកនយោបាយគុំនេះដែលនៅ ក <laughs> <a đem von dragging> ្រៅរដ្ឋាភិបាលយោធាបាទបើមនុស្សនោះទេរដ្ឋាភិបាលយោធាកាន់តែអាចកောင်းវិស័ទគំអន្តរជាតិនិងអង្គការតំបន់អាស៊ានបាទក្រុមតាមដានកិច្ចការអន្តរជាតិលើកឡើងថាមេដឹកនាំយោធាចំបាក់កិច្ចចរចាជាមួយអ្នកស្រីអ៊ុនសានសុជីនេះតំណងជាលោកមានអង្ឡែងចង់រៀបចំយន្តការនយោបាយដូចនៅកម្ពុជាដើម្បីបើកផ្លូវឲ្យរបបផ្សឹកឲ្យរៀបចំការបោះឆ្នោតបាននៅពេលខាងមុខក៏ប៉ុន្តែនឹងគ្មានវត្តមានអ្នកស្រីអ៊ុនសានសុជីនៅក្នុងឆាកនយោបាយភូមិទៀតឡើយ ដល់មានចំណងទឡការបានបដន្តធ្ធលើស្រីរອບថាប់ឆ្នាំនោះក៏ប៉ុន្តែផានការនេះអាចមិនសនមត់ថាលើស្រីអង្គសានសុជីនឹងយល់ព្រមឡើយក្រុមនៅតាមຫນារកិច្ចការអន្តរជាតិលើកឡើងថាវិបត្តិនយោបាយនៅភូមិមាននេះអាចនឹងអស់មិនឡាយតរទៅទៀតប្រសិនបើរបបផ្សេងនៅតែប្រាស្រះប្រព័ន្ធទឡការដើម្បីដាក់ទោសតន់មេដឹកនាំរដ្ឋាភិបាលទទួលច្បាប់ឬមិនបើកផ្លូវឲ្យនៅស្រីអង្គសានសុជីអាចនឹងជល់ឆានយោបាយបានវិញទៅនោះខ្ញុំធីនសាការីយ៉ាអសីសរៃប្រធាននី Washington ចារលោកដាក់ស្ដាប់ជេមេត្រីមេត្រីអង្ការសង្គមស៊ីវិលលើកឡើងថាអាញាធររដ្ឋាភិបាលគួរតែបង្ហាញព័ត៌មានប្រកបដោយតម្លាភាព ពប៉ព័ន្ធនឹងទីតាំងអគារសហគ្រាសមួយចំនួនដែលគ្រប់គ្រងដោយជនជាតិចិនហើយសង្ស័យថាមានករណីចាប់បង្ខំមនុស្សបង្ខំឲ្យធ្វើការខុសច្បាប់ការលើកឡើងនេះធ្វើឡើងនៅបន្ទាប់ពីជនជាតិវៀតណាមជាង40នាក់ថ្មីៗនេះបានសម្រុករត់គេចខ្លួនចេញពីអគារបនល្បែងកាស៊ីណូមួយកន្លែងនៅស្រី THOM ខេត្តកណ្ដាលហើយបានหายឆ្លងព្រែកទៅត្រាងម្ខាងទៀតនៅក្នុងទឹកដីវៀតណាមរបស់ខ្លួនវិញ ជាជនជាតិវៀតណាមទាំងនោះតាមមូលហេតុដែលនាំឲ្យពួកគេរត់គេចខ្លួនចេញពីអាគារបណ្លបាយកាស៊ីណូនោះគឺដោយសារតែមាន தக កាជនជាតិចិនបានចាប់ខុំខាំងពួកគេបង្ខំឲ្យធ្វើទេស្តក៏ឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតចាលោកសេកបណ្ឌិតមានសេក្រារីការពុសស្ដារមួយទៀតជួយវិញរឿងនេះដូចតទៅអំពើជួយដូរមនុស្សឬករណីជនជាតិចិនចាប់បង្ខាំងជនបលទេ បញ្ខំឲ្យធ្វើការខុសច្បាប់នៅក្នុងកម្ពុជាហាក់កំពុងល្បៃលបាញ់ក្លាំងនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះជួនបលទេសដែលរំដោះខ្លួនចេញពីអាកាសគ្រប់ក្រងដោយជួនចិត្តចិនភិជាច្រើនពួកគេសុទ្ធតែអះអាងប្រហាក់ប្រហែលគ្នាថាពួកគេត្រូវបានធ្វើកាយជួនចិត្តចិនបោកបញ្ឆោតឲ្យធ្វើការងារខុសច្បាប់តាមរយៈការលបួងបិទបញ្ចូលខុសស្នាការងារដែលទទួលបានប្រាក់កម្រៃខ្ពស់ មន្ត្រីសង្គមស៊ីវិលលើកឡើងថាអញ្ញាធោរដ្ឋាភិបាលគួរតែមានការស៊ើបអង្កេតដោយឯករាជ្យលើករណីជនបរទេសមកធ្វើការងារនៅកម្ពុជាជាពិសេសអាគារសហគ្រាសឬបលបែងកាស៊ីណូដែលគ្រប់គ្រងដោយជនចិត្តចិនដែលមានគេសង្ស័យថាមានករណីចាប់បង្ខាំងមនុស្សនៅកម្ពុជានយោបាយតុលាបន្ទុកផ្នែកសិទ្ធិមនុស្សនៅអង្គការលីកាដូលោកអំសំអាត ប្រាប់មជ្ឈមណ្ឌលអាស៊ីសេរីនៅថ្ងៃទី23ខែ5ថាបើករណីជនបរទេសមួយចំនួនមកធ្វើការងារនៅកម្ពុជាអះអាងថាខ្លួនរងគ្រោះដោយការចាប់បងខាំងមនុស្សឲ្យធ្វើការងារខុសច្បាប់ហើយមន្ត្រីអាជ្ញាធរនៅតែគ្មានការស៊ើបអង្កេតនិងបកស្រាយឲ្យបានច្បាស់លាស់លើករណីនេះទេនៅកម្ពុជានឹងអាចក្លាយទៅជាប្រទេសមួយដែលមានកេរឈ្មោះអាក្រក់ លោកព្រុយបរំថាបើករណីជូនចិត្តចិនមានការចាប់បងខាំងជុនបូទេឲ្យធ្វើការងារខុសច្បាប់នៅកម្ពុជាពិតមែននោះវានឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសជាតិនិងគំរាមកំហែងដល់ប្រជាពលរដ្ឋខ្មែរធุนធ្ងរលោកអំសម្អាតជំរុញតល់អាជ្ញាធរកម្ពុជាថាគួរមានការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយនឹងបណ្ដាប្រទេសជិតខាងមួយចំនួនដែលអះអាងថា មានពលរដ្ឋខ្លួនជាប់កាំងបងខាំងនៅក្នុងអាគីតាមប្រកឲ្យឃើញអំពីមូលហេតុពិតប្រកາດលោកលើកឡើងបន្តទៀតថាភាពចម្រូងចម្រាសពាក់ព័ន្ធនឹងករណីចាប់បងខាំងមនុស្សនៅកម្ពុជានេះគឺទាមទារដល់រដ្ឋាភិបាលនឹងអាជ្ញាធរជំនាញមានឆន្ទៈនឹងការតាំងចិត្តខ្ពស់ដើម្បីមានការបង្ក្រាបនិងទប់ស្កាត់អំពើជួញដូរមនុស្សនៅកម្ពុជានេះឲ្យមានប្រសិទ្ធភាព អីតិទីគឺបង្ក្រឹងការអនុវត្តច្បាប់សន្តិមនអ្នកពពួនជាមួយទៅការជួយដោះមនុស្សនឹងទួបីជាត្រង់ប្រាសាក់ឬអំណាចប៉ុណ្ណាក៏ដោយហើយតែអនុវត្តតាមផ្លូវច្បាប់ឲ្យមានប្រសិទ្ធភាពអាណឹងបានយើងអាចធ្វើការអតុបស្កាត់បានហើយទី3គឺសហការជាមួយបណ្ដាប្រទេសជិតខាងព្រោះลมហូលចូលបណ្ដាលជនបតទេសចូលមកស្រុកខ្មែរឲខុសច្បាប់ភ្លាក់ពីណាមកទេគឺមានការឆ្លងដែនហើយអញ្ចឹងត្រូវតែមានកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាងដើម្បីធ្វើការទប់ស្កាត់ ក្តីបារម្ភរបស់មន្ត្រីសង្គមស៊ីវិលរូបនេះកើតឡើងក្រោយពីដែលមានចំណានករណីចាប់បង្ខាំងមនុស្សបង្ខំមកធ្វើការខុសច្បាប់ដែលប្រព្រឹត្តការដោយក្រមហ៊ុនចិននៅកម្ពុជាគណៈសង្ឃវាអាជីវកម្មក្រមហ៊ុនចិនឈបបោកទាំងនោះភៀចច្រានជ្រោកលើក្រោមស្លាកអាគីយ៉ាបងលបែងដែលកំពុងដំណើរការហាក់មានភាពអាតគំាំងច្រើនកាលពីថ្ងៃទី18សីហាសាពព័រមានតៃវ៉ាន់បានរាយការថាយ៉ាងហោចណាស់ មានពលរដ្ឋតៃវ៉ាន់ចិត្ត400នាក់ត្រូវបានក្រុមជុលមើសបោកបញ្ឆោតឲ្យធ្វើការងារឲ្យក្រុមហ៊ុនឆោបោកតាមអនឡាញនៅកម្ពុជាតាមរយៈការផ្សព្វផ្សាយពាណិជ្ជកម្មការងារខ្លាំងខ្លាយក្នុងនោះមានពលរដ្ឋតៃវ៉ាន់ជា100នាក់ត្រូវបានបង្ខំទุกនៅក្នុងអាកាបង្ខំឲ្យធ្វើការដកខុសច្បាប់នៅកម្ពុជាដោយលາຍការពិធីការទី19ខែសីហាទីភ្នាក់ងារសាព័ត៌មានបារាំង AFP បានរាយការណ៍ថា គណៈកម្មការ casino ជលចិត្តវៀតណាមប្រមាណ42នាក់ធ្វើការងារឲ្យ casino មួយឈ្មោះ Golden Phoenix Entertainment ស្ថិតនៅក្នុងខុំជ្រៃធំស្រុកកោះធំខេត្តកដាលត្រូវបានគេបញ្ខំឲ្យធ្វើការដោយពំបើប្រាក់ឈ្នួលវីដេអូដែលគេបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមបានបង្ហាញថាគណៈកម្មការជលចិត្តវៀតណាមទាំងនោះបានរត់ចេញពីអាកាសក្រុងហុនចិនដោយទឹកមុខរបស់ពួកគាត់ហាក់មានភៀបតក់ស្លុតដោយទឹកមុខរបស់ពួកគាត់ហាក់មានអារម្មណ៍តក់ស្លុតនិងភ័យខ្លាច ជាងនេះទៅទៀតភ្លៀមៗក្នុងពលដាលជួនជាតិវៀតណាមទាំងនោះបានរត់តិចលួនចេញពីកាស៊ីណូមួយឈ្មោះ Golden Phoenix Entertainment របស់ជួនជាតិចិននិងក្រុមសន្តិសុខក៏បានទាញបំពង់ដែកនិងដំបងដេញវាយទៅលើជួនជាតិវៀតណាមទាំងនោះបនដាលឲ្យរងរបួសមួយចំនួនទៀតផងជួនជាតិវៀតណាមទាំងនោះបានបង្ខំចិត្តសម្រុករត់គេចចេញពីទីតាំងកាស៊ីណូដោយបានលោតចូលក្នុងទឹកថឹតនៅក្នុងតំបន់ព្រែកបិនជីហើយហើយឆ្លងទៅត្រើយម្ខាងនៃប្រទេសវៀតណាម ក្នុងនោះមានជនជាតិវៀតណាមអ្នកបានឆ្លាប់ពេលដែលកម្ពុជាហាលទឹកចែកចိပ်ពីកម្ពុជាសំដៅទៅស្រុកកំណើតវិញកម្មការជនជាតិវៀតណាមដែលរំដោះខ្លួនចេញពីអាកាសក្រមហ៊ុនចិននៅកម្ពុជាបានអះអាងប្រាប់អញ្ញាធិរៈនិងប្រព័ន្ធផ្សព្វផ្សាយនៃប្រទេសពួកគេថាពួកគេពិតជាត្រូវបានជន់ចិត្តចិនខំខាំងនៅក្នុងអាកាសដែលមានសភីបងងឹតហើយបង្ខំមកធ្វើការងារដល់ខុសច្បាប់នៅកម្ពុជា តាក់ទងនឹងរឿងកราวនេះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតាក់ទងស្នងការនគរបាលខេត្តកណ្ដាលលោកឈឿនសុវិជិតដើម្បីសូមការបំភ្លឺអំពីបញ្ហានេះបានទេនៅថ្ងៃទី23ខែសីហាចំណែកអាភិបាលខេត្តកណ្ដាលលោកគង់សភ័ននិងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានក៏ពុំទាន់អាចតាក់ទងសូមការបំភ្លឺអំពីរឿងនេះបានដែរនៅថ្ងៃទី23ខែសីហាដូចនេះ ប៉ុន្តែអភិបាលរងខេត្តកណ្ដាលលោកគ្រុយម៉ាឡែនបានប្រាប់បសុខសំឡេងប្រជាធិបតេយ្យ VOD ថ្មីថ្មីនេះថាករណីជនជាតិវៀតណាមរត់គេចខ្លួនពីអាគារកាស៊ីណូនៅក្នុងខេត្តកណ្ដាលកន្លងទៅនេះមិនមែនជាករណីចាប់បង្ខាំងមនុស្សឡើយលោកហាងថាគណៈកោជនជាតិវៀតណាមទាំងនោះក្រុមហ៊ុនក៏បើកប្រាក់ខែឲ្យពួកគេត្រឹមត្រូវជាប្រចាំខែដែរបន្ថែមពីលឺនេះទៀតលោកចៅថា ក្រមកម្មកជូនជីវៀតណាមដែលរត់កិច្ចខ្លួននោះគឺពួកគេព្យាយាមកិច្ចចេញពីការទទួលខុសត្រូវលើការងាររបស់ខ្លួនពពន់នឹងការខ្ជិលបំノルពីក្រមហ៊ុនចិនយកទៅលេងល្បែងកាលពីថ្ងៃទី18សីហារដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានធ្វើសន្និសីទកាសែត1ដោយហាងថា រដ្ឋបាលนครបាលធ្វើប្រតិបត្តិការឆែកឆេរការស្នាក់នៅរបស់ជួនបលទេប្រយុទ្ធប្រឆាំងនឹងការជួយដោះមនុស្សក្នុងពេលសកម្មសង្គ្រោះជន់រងគ្រោះនិងចាប់មេក្លោងបបដន្តទៀតទោសលោកបានដឹងថាករណីជន់ចិត្តវៀតណាមរត់គេចចាញ់ពីអាកាសបងលបាយនៅក្នុងខេត្តកណ្ដាលនោះសមត្ថកិច្ចបានឃាត់ខ្លួនមេការនិងជន់រងគ្រោះមួយចំនួនលោកថានៅខេត្តបាសេនុក៏ដូចគ្នាដែរសមត្ថកិច្ចកំពុងតែត្រួតពិនិត្យលើការស្នាក់នៅរបស់ជន់បលទេទាំងនោះ ហើយមានអ្នកខ្លះបានអះអាងថាខ្លួនជាជនរងគ្រោះដែលសមាជិកពីនិត្យយ៉ស្ដែងគឺមានជនជាតិអាមេរិកខ្មែរអាមេរិកកាំងនិងជនជាតិឥណ្ឌូនេស៊ីជាដើមស្ថានភាពខ្លះมันពិតទាំងស្រុងទេប៉ុន្តែខ្លះក៏ពិតតែយើងជាគ្រោះប្រទេសកម្មរបស់យើងទី1យើងសង្គ្រោះជនរងគ្រោះហើយទី2គឺយើងចាប់មេខ្លោងពពាន់ដើម្បីយើងង្រន់គ្រោះទូសតាមប្រជាជនលោកសោកខេងបញ្ជាក់ទៀតថាចំពោះអ្នកដែលហៅទឹកទៅប្រទេសវៀតណាមនោះ ប្រហារជាពួកគេមកធ្វើការដោយខុសច្បាប់នៅកម្ពុជាក៏ប៉ុន្តែពេលមកដល់ជជែកមិនត្រូវរូវគ្នាលើកិច្ចសន្យាការងារក៏នាំគ្នារត់ចេញទៅវិញដោយหาជ្លងព្រែកទៅខាងប្រទេសវៀតណាមវិញជុំវិញរឿងនេះដែរអ្នកនាំពីកសមាគមការពីសិបមនុស្សអាត់ហុកលោកសឹងសានករណីមានប្រសាថា ការណេជជូនជាតិវៀតណាមរត់កិច្ចខ្លួនពីអាកាសបោះលបាយនៅកម្ពុជានេះអាញាធរកម្ពុជាគួរតែមានការសិក្សាឲ្យបានស៊ីជ្រៅជាពិសេសត្រូវជជែកពីភាសាជាមួយនឹងជូនជាតិវៀតណាមទាំងនោះដើម្បីរកឲ្យឃើញបញ្ហាពិតប្រកາດដើម្បីអនុវត្តការងារឲ្យមានប្រសិទ្ធភាព លោកលើកឡើងទៀតថាសារព័ត៌មានអនត្រាជាតិធំធំបានផ្សព្វផ្សាយជាបន្តបន្ទាប់អំពីករណីជនបលទេសរាប់រយនាក់ត្រូវបានក្រុមជន់ឈោបោកចាប់បង្ខំឲ្យធ្វើការងារខុសច្បាប់នៅកម្ពុជាលោកថាបញ្ហានេះបានអាធោននៅលើតែបន្តប៉ារិស័តដោយគ្មានការស៊ើបអង្កេតជាមុននោះទេនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់ប្រទេសជាតិ នឹងធ្វើឲ្យអ្នកវិនិយោគឡောឡောនៅកម្ពុជាមានការប្រព្រឹត្តអំពីបញ្ហាសវត្ថភាពបន្តែមទៀតខ្ញុំជឿជាក់ថាសាព័ត៌មានទាំងអស់នោះគេគ្មានហេតុផលអ្វីទៅបដិសេធព័ត៌មានដើម្បីឲ្យប៉ះពាល់មុខមាត់របស់ប្រទេសកម្ពុជានោះទេបើសិនជាមិនមានករណីបែបនេះកើតឡើងអញ្ចឹងសមាជិកគော့3មានការបើកការស្រាវជ្រាវឲ្យបានលម្អិតល្អន់ហើយបើរកឃើញហើយនឹងគួរតែមានការតុបស្កាត់និងចាត់វិធានការទៅលើជនទាំងអស់នោះឲ្យខ្លាំងខ្លាដើម្បីបង្ហាញទៅសហគមន៍អន្តរជាតិថារដ្ឋាភិបាលកម្ពុជា តែមិនបាននៅស្ងៀមចំពោះអង្គើបង្ខាំងមនុស្សឬក៏អង្គើធ្វើទុកបុកម្នេញទៅលើមនុស្សគ្រប់ជាតិសាសន៍ដែលមកកម្ពុជាបែបហ្នឹងទេស្ថាប័នសាពព័តមានអន្តរជាតិល្បីល្បីមួយចំនួនបន្តរេកាជាបន្តបន្ទាប់អំពីប្រតិបត្តិការអាជីវកម្មបែបអូក្រិតកម្មពាក់ព័ន្ធនឹងការជួញដូរមនុស្សនៅកម្ពុជាស្ថាប័នសាពព័តមានអន្តរជាតិមួយចំនួនក៏បានលាតត្រដាងថាអាជីវកម្មទាំងនោះ ជាច្រើនក compung គ្រប់គ្រងដោយក្រុមហ៊ុនចិននិងបានខົບខិតគ្នាជាមួយនឹងបុគ្គលមានលុយមានអំណាចដែលមានអทธิពលក្នុងជួររដ្ឋាភិបាលរបស់លោកហ៊ុនសែនក compung ប្រតិបត្តិការចាប់បងខាំងមនុស្សបង្ខំឲ្យធ្វើការងារជាទាសករតាមប្រព័ន្ធអ៊ីនធឺណិតទោះយ៉ាងណាទន្ទឹមនឹងមានការរកឃើញករណីបែបនេះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលមួយចំនួនក៏បានចេញមុខប្រកាសថា ប្រព័ន្ធផ្សព្វផ្សាយរបស់ស្ថាប័នសាស្ត្រពលមានអន្តរជាតិទាំងនោះជាយុធធនិការបស់ក្រមបកប្រឆាំងទៅវិញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចារលោកនាននកញ្ញាអ្នកស្តាប់ចិត្តមេត្រីកับផ្សាយរយៈពេលមួយ மாதம் នៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ ចารย์ញោមខ្ញុំទាំងអគ្នាសូមជួនពរលោកលានាងព្រមទាំងក្រុមគូសាទាំងអស់សូមជួយប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជាណរិន។ចารย์ញោមខ្ញុំហើយសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិជ្ជាអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា។